ជម្រាបសួរខ្ញុំបាទហ៊ុនមូនជាគ្រូបង្រៀនរូបវិទ្យានៅសាលាបង្វឹក Startup Community បាទមកជួបគ្នាសាយថ្មីជាមួយនឹងវីដេអូបង្រៀនរូបវិទ្យាសម្រាប់ថ្នាក់ទី10របស់យើងតាមរយៈ Channel YouTube និង Facebook Startup Community បាទថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាអំពីការគណនារលម្អឿនមុនពេលប៉ះដីរបស់អង្គធៀបពេលគេប្រាប់ថាវាធ្លាក់ពីកម្ពស់ណាមួយហើយវាមានលម្អឿនដើមវេសរូណាតោះចឹងចង់ដឹងថាតើយើងរកតាមវិធីណាតាមសមីការមួយណាដែលយើងអាចរកបានយើងសិក្សាទាំងអស់គ្នាអូខេតោះតោះចឹងគេថាអង្គធាតុមួយមានចលនាតរៈស្រីដែលលម្អឿនដើម10ម៉ែត្រក្នុងនាទីចឹងអានេះជា V0 ណាលម្អឿនដើម V0 ពីកម្ពស់15ម៉ែត្រពីដីណាចឹងអានេះជាហាចឹងបំរាប់របស់យើងគឺ V0 ស្មើ10ម៉ែត្រក្នុង1វិនាទីហាស្មើនឹង15ម៉ែត្រក្នុង1វិនាទីយើងមើលនៅក្នុងសមីការរបស់យើងយក្រិច i ស្មើ 1/2 c t ក្រេបូក v 0 t បូក e ក្រិច0អានេះអត់មានលម្អឿនស្រេចទេមិនយកមួយទៀត y ក្រិច i ស្មើ 1/2 កតា v 0បូក v i គុណនឹង t បូក y ក្រិច0អានេះវាមានលម្អឿនស្ដើមលម្អឿនស្រេចតែជាប់រយៈពេល t យើងមិនយកដែរព្រោះយើងអត់ស្គាល់ t ទេមួយទៀតសម្រាប់ការលម្អឿនមួយទៀត y i ស្មើ z t ក្រេបូក v 0អូសំទោស z t អើជួយតា z t ក្រេហ្មងណាអូខេអានេះ c ដឹង t អត់ដឹងទេ v 0ដឹងអញ្ចឹងមកសម្រាប់ការមានពីរអញ្ញត្តិអត់យកទៀតយើងមើលសម្រាប់ការមួយទៀតសម្រាប់ការមិនអាស្រ័យពេល y i ក្រេដក v 0ក្រេស្មើ2 c កតា y ក្រេអេស.អ៊ីក្រិច0ឬកត្តគុណហាហ្នឹងណាឬពេលខ្លះគេសេ2 c ហាចឹងមកអានេះយើងមើលបណិតមើលអានេះគេសួររនេះ v អេសនេះហើយ v 0គេប្រាប់ដឹង c ដឹងនោះគេឲ្យមកហ្នឹងហើយហាយើងដឹងទៀតគឺ15ម៉ែត្រពីដីណាសរុបមកសម័យកាលដែលឯងរកបានគឺសម័យកាលມັນអាស្រ័យពេលណាតោះឥឡូវកុំឲ្យខាត់ពេលវេលាច្រើនយើងក៏លេខមើលទៅនឹងទៅការសរសេររបស់យើងណាអូខេតាមសម័យកាលនេះគ្រូដាក់ហើយលម្អឿនមុនពេលប៉ះដីតោះតាមសម័យកាលណាសម័យកាល v s ក្រេដក v 0ក្រេស្មើ 2c y ក្រិច s ដក y ក្រិច0ណាចឹងមកពេលនេះយើងទាញរក v s ក្រេសិនព្រោះវាជាប់ក្រេយើងទាញម្ដងមកដំណាក់កាលណាយើងមិនអាចទាញ v i យកតែម្ដងទេព្រោះប៉ុន្តែមកយើងចាំយើងដាក់យកទៅក៏បានដែរតោះឥឡូវសម្រាប់បងប្អូនដែលមិនចាំទៅជាមួយលោកគ្រូអានេះគឺនៅដដែលអត់ទៀងទងទេ 2c កតា y ក្រិច s ដក y ក្រិច0ដោយសារតែនេះជាប់បូកដកអញ្ចឹងយើងមិនបាច់ដាក់ប្របាប្រភេទយើងក៏ដឹងដែរហ្នឹងនៅដដែលស្រាប់ហើយយើងមើលនេះ v 0ក្រេនិង v s ក្រេជាប់គ្នានេះជាប់គ្នាសញ្ញាដកអញ្ចឹងពេលយើងបោះ v 0ក្រេទៅអង្គទី2វាបដូរសញ្ញាទៅជាសញ្ញាបូកវិញណាពីដកទៅបូកពីបូកមកដកអានេះដកទៅអង្គទី2បូកនេះយើងបាន v 0ក្រេដូច្នេះយើងទាញរក v 0បាទអសំទោស v s ក្រេណាណា v s ក្រេយើងទាញរក v s គឺត្រូវច្រករឹសពេលច្រករឹសទៅក្រេនេះដាច់ប៉ុន្តែអានេះគឺនៅជាប់ជារឹសក្រេណាគឺ 2c កតា y ក្រិច s ដក y ក្រិច0បូក v 0ក្រេតោះ
យើងវិភាគតម្លៃលេខណាដែលដឹងគឺដឹងទាំងអស់ហ្នឹងសេដឹងអ៊ីក្រិចអាយដល់អ៊ីក្រិច0ស្គាល់កម្ពស់ហ្នឹងហើយវ៉េ0គេប្រាប់ទៀតមិញណាអញ្ចឹងយើងវិភាគមកដោយសេជាសន្ទុះទំនាញដីគេឲ្យមក10ម៉ែត្រក្នុងវិនទីការ៉េហើយអ៊ីក្រិចអេសដល់អ៊ីក្រិច0ស្មើនឹង20អសន្ទុះស្មើនឹងប៉ុន្មាន50ស្មើ50ណាស្មើ50ស្មើ15ម៉ែត្រអូខេ15ម៉ែត្រហើយវ៉េ0គេឲ្យមកគឺ10ម៉ែត្រក្នុងវិនទីណាបើគិតទៅវាធំណាស់10ម៉ែត្រក្នុងវិនទីមានថាវាអាចធ្លាក់មកពីកម្ពស់ខ្ពស់ជាងនឹងក៏ថាបានប៉ុន្តែនៅក្នុងកម្ពស់15ម៉ែត្រហ្នឹងវាមានលម្អិនដើមប៉ុណ្ណេះណាហើយគេសួរថាតើលម្អិនស្រាច់វាអានេះសមប៉ុន្មានមុនពេលវាប៉ះដីឥឡូវយើងស្គាល់តម្លៃលេខអស់ហើយយើងគាត់តែយកមកចំនួនកណនីវាមកចេញពីរឹសយើងនឹងចេញបានជាតម្លៃរបស់វេអេសដែលជាលម្អិនស្រាច់នេះហើយតោះអញ្ចឹងចំនួនលេខមកយើងបានវេអេសស្មើរឹសការ៉េអូខេ2គូដាក់ខ្នាតឲ្យទៅចុះ10ម៉ែត្រក្នុងវិនាទីការ៉េទៀតគូណឲ្យ50របស់យើងគឺ15ម៉ែត្រក្នុងវិនាទីអូខេអសំទោស15ម៉ែត្រអូខេកម្ពស់15ម៉ែត្របូកឲ្យវេ0ការ៉េរបស់យើងវេ0គឺឃើញ10ម៉ែត្រក្នុងវិនាទីអញ្ចឹងទាំងអស់នេះលើកជាការ៉េណាអូខេគូនេះស្អាតតិចមកក្រោមអញ្ចឹងទៅតោះបងប្អូនមានបន្ទាត់រចនាវាស្អាតមកតោះអានេះបានប្រហែលណាគុណទៅបើយកពី -15 មុនវាបាន30ណាត្រូវហើយណា30គុណនឹង10បាន300តោះអានេះម៉ែត្រក្នុងមួយវិនាទីគុណឲ្យម៉ែត្រវាមានន័យថាម៉ែត្រចែកឲ្យវិនាទីការ៉េសំទុះម៉ែត្រក្នុងទីការ៉េគុណឲ្យម៉ែត្រណាមានន័យថាគុណឲ្យម៉ែត្រចេះអញ្ចឹងអានេះម៉ែត្រគុណម៉ែត្របានម៉ែត្រការ៉េនៅលើវិនាទីការ៉េឬម៉ែត្រក្នុងវិនាទីលើកជាការ៉េណាយល់ដល់កន្លែងហ្នឹងណាសញ្ញាក្នុងមានន័យថាសញ្ញាចែកអញ្ចឹងអាចដាក់បានថាម៉ែត្រក្នុងមួយវិនាទីឲ្យលើកជាការ៉េច្រករើសអូនយើងនៅនេះទៀត100ណាព្រោះ10ការ៉េស្មើ100ខ្នាតវាម៉ែត្រក្នុងវិនាទីឲ្យលើកជាការ៉េទៀតណាគ្រូស្រាយខ្លាចបងប្អូនអត់យល់អញ្ចឹងយើងអាចគណនាផលបូកមកតង់នេះមកអូខេណាផលបូក300បូក100បានប៉ុន្មានបងប្អូនគឺ400ណា400ម៉ែត្រក្នុងវិនាទីទាំងអស់នេះលើកជាការ៉េហើយច្រករើសចេះអានេះយើងមើលទៀត400យើងអាចសរសេរថា220ហើយលើកជាការ៉េប៉ុន្តែយើងមើលវាគុណណាណាបាទនេះការ៉េនេះការ៉េចឹងយើងដាក់រួមគ្នាមក20ម៉ែត្រក្នុងវិនាទីលើកជាការ៉េទាំងអស់នេះហើយច្រករើសបងប្អូនចាំបានទេពីលំហាត់មុនកាលណាវាចេញជាការ៉េចឹងដូចជាហេភីច្រើនគឺយើងប្រើក្នុងកណ្ដាលកាលណាការ៉េនេះយើងមើលអានេះលេខសន្ទុះរបស់វា2ណាស្វ័យគុណ2ហើយនេះរារីកាលនេះក៏2ដែរប៉ុន្តែគេមិនសេអញ្ចឹងវាអាចចេញពីរឹសហើយតាមពិតបើវាចេញពីរឹសវាមានបោកដកប៉ុន្តែដោយសារល្បឿនរបស់យើងគឺយើងយកតម្លៃវិជ្ជមានហើយព្រោះវាគិតជាតម្លៃលេខតែម្ដងណាវាបាន20ម៉ែត្រក្នុង1វិនាទីចាប់ហើយលំហាត់របស់យើងក្នុងពេលនេះគឺដូចនេះហើយគេមកចំណុចទៀតដូចនេះបងប្អូនអាចដាក់អក្សរមកប៉ុន្តែគ្រូរៀងចង្អៀតក្រាខៀនគ្រូដាក់ VAS ស្មើ20ម៉ែត្រ
ក្នុងវិនទីយកតែម្ដងណាបងប្អូនអាចអសថាដូចនេះមុនពេលឡើងអធិបនោះធ្លាក់ដល់ដីឬក៏មុនពេលប៉ះដីវាមានមុនពេលប៉ះដីវាមានលបឿនស្រាច់ VS ស្មើ20ម៉ែត្រក្នុង1វិនាទីណាអូខេលំហាត់របស់យើងគឺចប់តែប៉ុណ្ណេះបាទដោះស្រាយយ៉ាងសង្ខេបហើយសង្ឃឹមថាលោកគ្រូបានយល់បានគ្រប់ចំណុចហើយបងប្អូនយល់ទាំងអស់គ្នាប៉ុន្តែបើមានចំណុចណាដែលមិនយល់បងប្អូនអាច comment សួរតាមរយៈ Facebook ឬក៏ YouTube ដែលយើងបានមើលហ្នឹងណាអូខេអាច comment សួរគ្រូនឹងព្យាយាមបកស្រាយណាហើយរាល់ចំណុចខ្វះខាតឬក៏ចំណុចណាដែលបងប្អូនចង់បានឲ្យគ្រូបរៀនអីអាចសំណូមពរបានណាអូខេជាចុងក្រោយគ្រូមានតែថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនដែលចំណាយពេលវេលាយ៉ាងមានតម្លៃសម្រាប់តាមដានទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់ហើយជូនពរឲ្យបងប្អូនទាំងអស់គ្នាជោគជ័យជាមួយនឹងការងារសិក្សារបស់បងប្អូនដោយភាពសប្បាយរីករាយនៅក្នុងពេលអនាគតបាទសូមអរគុណ។